អ្នកទាំងអស់គ្នាខ្ញុំរចនាកែមីងមកទៀតហើយថ្ងៃនេះខ្ញុំអើយមកធ្វើវីដេអូទៀតហើយហើយខ្ញុំឃើញខ្ញុំនៅអសើផអ្នកគ្នាឃើញខ្ញុំស្ងាត់ដូចសើផជាមួយនឹងអើយពីវីដេអូរឿងសក្រាឃើញតាឃើញផបចម្រៀងមួយអញ្ចឹងណាអ្នកទាំងអស់គ្នាចារសារតែសក្រានឹងវា គឺស្រីអញ្ចឹងវាយូរពេកចង់វាប្របែកអញ្ចឹងណាអ្នកគ្នាហើយអូអ្នកគ្នាមកតាមនឹងទៅលោកនេះខ្ញុំបានអើយផាត់មកឲ្យអើយណាអ្នកគ្នាមិនដែរសារ៉ាអត់រ៉េមិនដែរខ្ញុំមិនដឹងថាអ្នកទាំងអស់គ្នាអត់រ៉េមិនទេទេតែកុំភ្លេចជួយ comment នៅក្រោមផងឥឡូវនេះខ្ញុំដូរក្អាដល់គ្នាជារួមហកក្អាគ្មានឃើញទេព្រោះខ្ញុំអត់ចាស់សងលេទេចឹងគឺតាដាក់ដាក់ទៅ ឥឡូវនេះខ្ញុំហៅសិនខ្ញុំបានហៅកៅឥឡូវនេះខ្ញុំបានដាក់កៅនេះហើយហើយចង់ឥឡូវនេះខ្ញុំមកដាក់ជាមួយនឹងកបួបហើយអ្នកខ្ញុំខ្ញុំទៅណែខ្ញុំទៅរៀនកុងទ័រហើយខ្ញុំចេញពីរៀនកុងទ័រទៅខ្ញុំទៅអឺខ្ញុំទៅនេះនេះរឿងណាខ្ញុំទៅឲ្យនួយអីប៉ាអឺឲ្យនំអីប៉ែរបស់ខ្ញុំអញ្ចឹងណាឥឡូវនេះខ្ញុំធ្វើការជិះទៅម៉ាតសិនដើម្បីទិញអីទុកហូបអញ្ចឹងណាឥឡូវនេះអឺចាប់ដើមទៅទិញដល់គ្នាហើយខ្ញុំក៏ត្រូវទៅទិញអីទឹកក្រូចនៅកន្លែងនេះនៅកន្លែងនោះកន្លែងហ្នឹងទឹកក្រូចហ្នឹងនៅក្នុងសាលារៀនណាណាតើអរគ្នាជាងត្រូវទៅទៅទិញដល់គ្នាឥឡូវនេះខ្ញុំបានទិញហើយហើយជាមួយនឹងម្ហូបហ្នឹងហើយដោយសារតែក្នុងស្តុកហ្នឹងកន្លែងយើងដាក់អីហ្នឹងគឺវានេះហេវាពេញហើយអញ្ចឹងយើងត្រូវហូបអីមួយដើម្បីឲ្យដាក់ទឹកក្រូចយើងមួយទៀតបានអញ្ចឹងណាតើគ្នាតែនេះជាទីបើខ្ញុំហូបខ្ញុំសុំអមមកមើលការឆ្លងផ្លូវពីគ្នាគឺវាពេលវាជាងខៀវអាកន្លែងដល់ជាងខៀវមកយើងដាក់មែនដល់គ្នាឥឡូវនេះខ្ញុំបានដើរទៅរួមមែនជារួមបញ្ញាបញ្ញាប់ខ្លាំងមែនតើមើលមើលបញ្ញាបញ្ញាប់ខ្លាំងមែនតើមើលតការរត់ទៅក៏ដឹងថាបញ្ញាបញ្ញាប់ដែរគួរតែត្រូវទៅហ៊ាននេះហើយឥឡូវនេះញ៉ាំនេះអូយញ៉ាំអាម្ហូបនឹងឆ្ងាញ់ខ្លាំងណាស់បាយនឹងវាទំនងហ្មងហើយញ៉ាំទៅឡងឆ្ងាញ់ឥឡូវនេះខ្ញុំអើយដើរទៅដល់គ្នាសុំតបើលឺស្លេកអើយញញ៉ៃចឹងណាឥឡូវនេះខ្ញុំត្រូវការដើរទៅអើយកន្លែងកន្លែងនោះបន្តិចចាបញ្ញាប៉ែឥឡូវដាក់បងជាងអើយវីដេអូនេះនឹងបាន view ច្រើនអត់ទេណាតែអ្នកគ្នាកុំភ្លេចជួយ like subscribe ហើយកុំភ្លេច comment ផងឥឡូវទៅខូចខ្ញុំអត់ដឹងទិញមួយណាទេនេះមានច្រើនពេកអឺដឹងទិញមួយណាទេឥឡូវទិញមួយនេះឥឡូវទិញហើយណានេះខ្ញុំត្រូវការអឺរត់ទៅលឿនៗទៅពុកញាប់ពេកហ៎ចាសានេះកន្លែងកន្លែងបុកជាងទៀតតែដោយសារតែយើងចេះមើលចឹងណាហើយខ្ញុំដាក់កន្លែងនោះដើម្បីដល់គ្នាមើលទៅវាស្អាតអញ្ចឹងណាឥឡូវនេះខ្ញុំរត់ទៅលងលឿនស្លេវប្រោយចាបងជាងបងជាងមិនថាទូទេគឺកងតែមិនបុកជាងទេណាគ្នាអើយធ្វើណែធ្វើណែណែមិនទៅមិនត្រូវខ្ញុំដើរទៅធ្វើបងចឹងរហូតចាងអើយធ្វើណែធ្វើណែធ្វើណែធ្វើណាស់ណាគ្នាអើយធ្វើណាស់ឥឡូវនេះគឺខ្ញុំបានដើរទៅលឿនដើម្បីទៅយកឡានយកខួយមានអារម្មណ៍ថាឃ្លៀងខ្លាំងមែនតើដល់គ្នាអើយឃ្លៀងខ្លាំងមែនតើឃ្លៀងណាស់ឃ្លៀងណាស់ចាអើយអ្នកគ្នាឥឡូវនេះខ្ញុំបើកឡានទៅយ៉ាងប្រញាប់ប្រញាប់ជាខ្លាំងអើយខ្ញុំបញ្ញាប់ខ្លាំងអើយបញ្ញាប់ខ្លាំងអើយខ្ញុំបញ្ញាប់ខ្លាំងហើយខ្ញុំត្រូវការទៅអ្នកគ្នាឥឡូវនេះគឺខ្ញុំត្រូវការដើរទៅលឿនលឿនទៅហើយមនុស្សនៅក្នុងនោះសើស្អីតែអពាក់លុឈរនៅនឹងអង្គុយនៅនឹងជ្រុំនឹងអង្គុយនៅនឹងថ្លឹងថ្លឹងនៅនឹងចាពួកណាមានចេះធ្វើស្អីទេគួយតែខ្មងថ្មងហ្នឹងចាឥឡូវនេះខ្ញុំដឹងធ្វើស្អីដែរទៅអង្គុយថ្មងដែរទៅមើលធ្វើស្អីពីកាត់ផង ខ្ញុំ អង្គុយចាឥឡូវគ្មានបានអង្គុយបានបានទេអ្នកនរគ្នាអើយដល់ផ្លែហ្នឹងគឺចេញមកវិញហើយហើយយើងធ្វើទៅឲ្យនំអីអីអាពាក់នោះដល់គ្នាព្រោះតែមកពេលនោះវាលក់ដាច់ទឹកដាច់បាយពីព្រឹកដល់យប់ពីយប់ដល់ល្ងាចទៅល្ងាចទៅអីប៉ុណ្ណឹងខ្ញុំទៅឲ្យនំវាទៅឲ្យអូយបងសូមដល់គ្នាឥឡូវនេះខ្ញុំធ្វើការបោកឡានទៅឲ្យលឿនអ្នកគ្នាឥឡូវនេះគឺខ្ញុំធ្វើការបោកឡានទៅដល់យ៉ាងលឿនខ្លាំងមែនតើឥឡូវនេះខ្ញុំមកដល់កន្លែងអាពូហ្នឹងណាហើយកន្លែងចតសិនឥឡូវអកន្លែងចតបានហើយយើងធ្វើការដើរចូលទៅក្នុងគ្នាចាចូលបានណារំធ្វើការដាក់អាពូនឹងវាមកមកមើលមុខខ្ញុំមកគ្នាហើយហើយ លិនធ្វើការដាក់រហូតហើយទៅមកខ្ញុំក៏បានឲ្យនំពូនំតែមិនអាចតែកន្លែងទិញនំគោទៅទៅទិញកូនគាត់ដែរលក់ឲ្យនំគាត់ឲ្យទៅអប់ឡើយធ្វើការធ្វើស្អីខ្លះនៅខ្ញុំមកតាមនឹងទៅព្រោះតែខ្ញុំស្អក់ក ក៏បានទៅដល់វិញណា ឥឡូវនេះខ្ញុំបានដាក់ឲ្យបាពូនឹងហើយឥឡូវនេះដាក់យកកាបូបនេះវិញណាឥឡូវនេះដាក់យកកាបូបហើយណាណាចាឥឡូវនេះខ្ញុំនៅមកពូនឹងសំណងថាវានៅបាញ់មុខវាទៀតអត់ឥឡូវនេះគឺថាចប់ហើយណាអរគុណ។